អានុភាពយើងហៅមួយទៀតថាបារមីរបស់បុណ្យកម្លាំងរបស់បុណ្យហ្នឹងយើងមើលកើតនៅក្នុងផ្ទៃម៉ែតែមួយកូនភ្លោះចោះទៅទៀតចោះប៉ុន្តែពេលហើយវាសនាជីវិតមានដូចគ្នាណាមែនទេញាតិញោមណាជួនកាលម៉ែនឹងជួយអាប្របាកនោះច្រើនជាអាផ្សេងហ្មងជឿចឹងហ៎ញាតិញោមប៉ុន្តែនោះវាឡើងមិនរួចវានៅក្រាបក្រាំងនឹងហ្មងរហូតដល់ថ្នាក់ពេលខ្លះអាត្មាធ្លាប់ជួបអាបងអាប្អូនណាមកយកលុយជូនម៉ែជូនឪហើយម៉ែឪនឹងទុកជួយតាមួយនឹងហើយវាមិនឡើងធ្វើអីវាអានឹងមកពីអីញោមមកពីអីសំពាយបនវាធ្លុះប្រយអាមួយហ្នឹងចឹងដាក់ប្រមាណទៅក៏មិនញោមក៏អត់សល់ហ្នឹងហើយរហូតដល់អាត្មាធ្លាប់ជួបកូនផ្សេងផ្សេងគេគេខឹងម៉ែហ្នឹងទៀតហ្នឹងហ្នឹងអាហ្នឹងយើងទៅខឹងគាត់ក៏ខឹងមិនបានពីព្រោះកូនគាត់មែនទេញោមណាឥឡូវយើងតាំងចិត្តថាយើងធ្វើបុណ្យមួយម៉ែរួចហើយមែនទេញោមណាតែម៉ែយកធ្វើអីអាហ្នឹងរឿងម៉ែហើយឥឡូវធ្វើម៉េចបើសត្វលោកមានសម្ពាយបុណ្យខុសខុសខុសគ្នាអញ្ចឹងឥឡូវអញ្ចឹងយើងរៀនហាត់ពុតលួតដំចិត្តរបស់យើងនឹងឲ្យវារាងស្រាលបន្តិចណាញោមណាកុំឲ្យវាវិវក់នឹងអកុសលមួម៉ៅសៅមងចំណែនស្អប់គុំគួនសិតទៅស្មៅនៅក្នុងស្រែហ្មងអាហ្នឹងហើយតែមានស្មៅនឹងច្រើនគឺជីវិតអត់មានផលផ្លែផ្កាទេទៅមុខអត់រួចទេតែកាលណាមានអានឹងច្រើនណាញោមណាអនុមោទនាអានុភាពយើងហៅមួយទៀតថាបារមីរបស់បុណ្យកម្លាំងរបស់បុណ្យហ្នឹងយើងមើលកើតនៅក្នុងផ្ទៃម៉ែតែមួយកូនភ្លោះចោះទៅទៀតចោះប៉ុន្តែពេលហើយវាសនាជីវិតមានដូចគ្នាណាមែនទេញាតិញោមណាជួនកាលម៉ែនឹងជួយអាប្របាកនោះច្រើនជាអាផ្សេងហ្មងជឿចឹងហ៎ញាតិញោមប៉ុន្តែនោះវាឡើងមិនរួចវានៅក្រាបក្រាំងនឹងហ្មងរហូតដល់ថ្នាក់ពេលខ្លះអាត្មាធ្លាប់ជួបអាបងអាប្អូនណាមកយកលុយជូនម៉ែជូនឪហើយម៉ែឪនឹងទុកជួយតាមួយនឹងហើយវាមិនឡើងធ្វើអីវាអានឹងមកពីអីញោមមកពីអីសំពាយបនវាធ្លុះប្រយអាមួយហ្នឹងចឹងដាក់ប្រមាណទៅក៏មិនញោមក៏អត់សល់ហ្នឹងហើយរហូតដល់អាត្មាធ្លាប់ជួបកូនផ្សេងផ្សេងគេគេខឹងម៉ែហ្នឹងទៀតហ្នឹងហ្នឹងអាហ្នឹងយើងទៅខឹងគាត់ក៏ខឹងមិនបានពីព្រោះកូនគាត់មែនទេញោមណាឥឡូវយើងតាំងចិត្តថាយើងធ្វើបុណ្យមួយម៉ែរួចហើយមែនទេញោមណាតែម៉ែយកធ្វើអីអាហ្នឹងរឿងម៉ែហើយឥឡូវធ្វើម៉េចបើសត្វលោកមានសម្ពាយបុណ្យខុសខុសខុសគ្នាអញ្ចឹងឥឡូវអញ្ចឹងយើងរៀនហាត់ពុតលួតដំចិត្តរបស់យើងនឹងឲ្យវារាងស្រាលបន្តិចណាញោមណាកុំឲ្យវាវិវក់នឹងអកុសលមួម៉ៅសៅមងចំណែនស្អប់គុំគួនសិតទៅស្មៅនៅក្នុងស្រែហ្មងអាហ្នឹងហើយតែមានស្មៅនឹងច្រើនគឺជីវិតអត់មានផលផ្លែផ្កាទេទៅមុខអត់រួចទេតែកាលណាមានអានឹងច្រើនណាញោមណាអនុមោទនាអានុភាពយើងហៅមួយទៀតថាបារមីរបស់បុណ្យកម្លាំងរបស់បុណ្យហ្នឹងយើងមើលកើតនៅក្នុងផ្ទៃម៉ែតែមួយកូនភ្លោះចោះទៅទៀតចោះប៉ុន្តែពេលហើយវាសនាជីវិតមានដូចគ្នាណាមែនទេញាតិញោមណាជួនកាលម៉ែនឹងជួយអាប្របាកនោះច្រើនជាអាផ្សេងហ្មងជឿចឹងហ៎ញាតិញោមប៉ុន្តែនោះវាឡើងមិនរួចវានៅក្រាបក្រាំងនឹងហ្មងរហូតដល់ថ្នាក់ពេលខ្លះអាត្មាធ្លាប់ជួបអាបងអាប្អូនណាមកយកលុយជូនម៉ែជូនឪហើយម៉ែឪនឹងទុកជួយតាមួយនឹងហើយវាមិនឡើងធ្វើអីវាអានឹងមកពីអីញោមមកពីអីសំពាយបនវាធ្លុះប្រយអាមួយហ្នឹងចឹងដាក់ប្រមាណទៅក៏មិនញោមក៏អត់សល់ហ្នឹងហើយរហូតដល់អាត្មាធ្លាប់ជួបកូនផ្សេងផ្សេងគេគេខឹងម៉ែហ្នឹងទៀតហ្នឹងហ្នឹង អានឹងយើងទៅខឹងគាត់ក៏ខឹងមិនបានពីព្រោះកូនគាត់មែនទេញោមណាឥឡូវយើងតាំងចិត្តថាយើងធ្វើបុណ្យមួយម៉ែរួចហើយមែនទេញោមណាតែម៉ែយកធ្វើអីអានឹងរឿងម៉ែហើយឥឡូវធ្វើម៉េចបើសត្វលោកមានសម្ពាយបុណ្យខុសខុសខុសគ្នាអញ្ចឹងឥឡូវអញ្ចឹងយើងរៀនរៀនហាត់ពុតលួតដំចិត្តរបស់យើងនឹងឲ្យវារាងស្រាលបន្តិចណាញោមណាកុំឲ្យវាវិវក់នឹងអកុសលមួម៉ៅសៅមងចំណែនស្អប់គុំគួនសិតទៅស្មៅនៅក្នុងស្រែហ្មងអាហ្នឹងហើយតែមានស្មៅនឹងច្រើនគឺជីវិតអត់មានផលផ្លែផ្កាទេទៅមុខអត់រួចទេតែកាលណាមានអានឹងច្រើនណាញោមណាអនុមោទនាអានពីព្រោះកូនគាត់មែនទេញោមណាឥឡូវយើងតាំងចិត្តថាយើងធ្វើបុណ្យមួយម៉ែរួចហើយមែនទេញោមណាតែម៉ែយកធ្វើអីអានឹងរឿងម៉ែហើយឥឡូវធ្វើម៉េចបើសត្វលោកមានសម្ពាយបុណ្យខុសខុសខុសគ្នាអញ្ចឹងឥឡូវអញ្ចឹងយើងរៀនរៀនហាត់ពុតលួតដំចិត្តរបស់យើងនឹងឲ្យវារាងស្រាលបន្តិចណាញោមណាកុំឲ្យវាវិវក់នឹងអកុសលមួម៉ៅសៅមងចំណែនស្អប់គុំគួនសិតទៅស្មៅនៅក្នុងស្រែហ្មងអាហ្នឹងហើយតែមានស្មៅនឹងច្រើនគឺជីវិតអត់មានផលផ្លែផ្កាទេទៅមុខអត់រួចទេតែកាលណាមានអានឹងច្រើនណាញោមណាអនុមោទនា។